ឯងចូលឲ្យបានតែចូលលើលោកបាត់ផងនេះផងតែបាទតែខ្ញុំឲ្យគេគុំអាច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 ម៉ូតូឆ្នៃពីស្បកកង់ឡានកង់ម៉ូតូយ៉ាស្លាក់លេខទីមានជ័យក្រី9ទៀតណាបាទ